ដល់ប្រវត្តិនាចេញនៅថ្ងៃ15កើតខែកក្ដាមានទីតែជាការនិយមរបស់ព្រះសង្ឃគ្រប់ប្រទេសទាំងអស់ទាំងទ្វីបអាស៊ីទ្វីបអឺរ៉ុបទ្វីបអាមេរិកដែរដែលមានពុទ្ធសាសនានៃការថេរវាទក្នុងនៅនោះវានិយមចាំភាសាទី1ដូចជាយើងទាំងអស់គ្នាដែលយើងបានរួមប្រជុំគ្នាថ្ងៃនេះគឺថ្ងៃមីរោអាសាដែលយើងត្រូវអធិដ្ឋានចាំភាសាជាទូទៅបានត្រង់ទៅផ្លែកមកនេះខុសមកនេះបណ្ដាស្រាប់នៅអាស៊ីយើងនេះយើងអធិដ្ឋានចាំភាសានឹងនៅម៉ោង5ម៉ោង6ថ្ងៃនេះតែបើនៅប្រទេសអឺរ៉ុបប្រទេសបារាំងបារាំងអង់គ្លេសអីស្មើនេះម៉ោង6យើងនេះម៉ោង12ជាខែត្រង់នេះយឺតជាងយើង6ម៉ោងសម្រាប់នៅវិបអាមេរិកអស់គ្នា12ម៉ោងឥឡូវនេះយើងមកប្រមាណ5អាយុ5ឆ្នាំទៅតាមម៉ោង6យាយយើងម៉ោង6ល្ងាចនៅអាមេរិកម៉ោង6ព្រឹកទៀតគឺខកគេពីម្ដងមកបានលើកទៅយើងត្រូវអធិដ្ឋានចាំភាសាហ្នឹងមុនពីប្រកបមុនពីអាមេរិកមុនពីប្រកប6ម៉ោងមុនពីអាមេរិក12ម៉ោងបានដំណើរនៃព្រះអតិថិជនហ្នឹងដែលគោចរវាអស់យើងនៅខាងកើតគេអាស៊ីទទួលពលព្រះអតិថិជនមុនគេហើយរកឆ្ងាយជាងយើង6ម៉ោងក៏នេះដល់ទៅទីអាមេរិកហ្នឹងវានៅមកខាងឯតៃម្នាក់ឥឡូវនេះអាមេរិកនៅទីក្រុងយើងនៅពេលលើគេអានេះតាមវិទ្យាសាស្ត្រនេះវិទ្យាសាស្ត្រគេប្រាប់ពីយល់អន្តរជាតិនេះក្នុងទ្វីបអាស៊ីយើងមានប្រទេសកម្ពុជាថៃឡាវភូមាស្រីលង្កានៅកូរ៉េនៅជប៉ុនទាំងអស់អង្គរសាសនានិកាយជារូបៀនប្រវត្តិឋានចំប្រវត្តិដូចយើងចង្កាត់ខាងនេះនៅកម្ពុជាយើងក៏ចូលគ្នាទាំងអស់គ្រប់វត្តគ្រប់អារាមគ្រប់សំណាក់សង្ឃនៅដល់កន្លែងណាក៏ដោយតាមពឹងភ្នំអរុណភ្នំមីណាក៏ដូចតែមានដែលត្រូវតែកំណត់អតិថិជនរបស់តាទៅគ្នាទាំងអស់ការចាំភាសានឹងការព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ទៅឡើងបានស្ថាបនាកសាងព្រះសង្ឃបង្កើតព្រះសង្ឃតាំងទៀមឡើងនៅក្នុងពុទ្ធសាសនាមណ្ឌលនេះមិនត្រឹមមានការអនុញ្ញាតឲ្យព្រះសង្ឃនឹងចាំព្រះសាននៅឡើយទេចាំព្រះសាននោះរហើយពួកព្រះសង្ឃពួកសង្ឃក្នុងពុទ្ធសាសនានេះក៏ត្រាស់ទូលចោលធ្វើដំណើរនោះទៅមកពេញតែខែដែរពីពូទីនោះអត់មានពេលសម្រាប់ទេទៅប្រាំងកដីរំហើយក្តីរដូវវស្សាក្តីក្តាច់គូចរហ្នឹងនេះជាពិសេសនៅរដូវវស្សានេះពូព្រះសង្ឃពូវិភពនៅសច្ចៈអន្តេត្រាច់គូចរអាចចំឡើងពីស្រុកមួយទៅស្រុកមួយភូមិទៅភូមិមួយពីតំបន់មួយតំបន់មួយហ្នឹងពួកប្រជាជន
ទៅហើយអាចត្រឡប់មកវិញបានថ្ងៃណាទេត្រូវជាមូលមានបញ្ហាក្នុងការដែរតែចាំពីសមាសពុទ្ធអង្គទៅជ្រៀងទៅទៅជាពួកពិភពទៀតក៏អនុញ្ញាតលើកទី2ណាអពងមានឯកបានពីក្រមនៃកាលៈអាចទៅបានទៅដោយសតហកម្មណៃណាដោយលើសតហទៅតើហើយបើសិនកិច្ចការនឹងវាវិញឆ្ងាយវាលើសពីបុគ្គលឆ្ងាយអត់ទាន់សម្រេចកិច្ចការនេះទៅអត់ទាន់គ្រប់ទេតែដល់គ្រប់កំណត់កាលហើយត្រូវតំណងមកវិញមកលើសតហជាបន្តលើទី2ទៅធ្វើកិច្ចការនេះអានេះជាកិច្ចដែលចាំបាច់បំផុតណាស់អាចទៅបាននេះគេហៅអនុបញ្ញាក្រោយសម្រួលកែសម្រួលមេយើងនឹងឃើញឯចង់ដើរទៅនេះណាលើសតាទៅបានតែនេះតែនឹងមានកែដោយបានទីរកទៅពីមកយ៉ាងវិសតថ្ងៃនេះក៏មិនសូវមានអង្គណារូបណាមួយយកចិត្តទុកដាក់ក្នុងការចាំប្រសាទប្រមាណទេបើតាមយើងសង្កេតមើលចិត្តទៅវិញមិនសូវខ្វល់ចាំចាំប្រសាទទៅមានកិច្ចចាំទៅណាមកណាក៏ទៅហើយជាការណាត់ទៅអត់ទៅលើសតហៈទៀតផងអានឹងតាមតែយើងទាំងណាបញ្ជាក់ហើយតើយើងមានគោរពអីត្រង់ពុទ្ធានុញ្ញាតពុទ្ធបញ្ញាមានបានគោរពឬចាញ់ទៅមានបានបប្រតិបត្តិអីក្នុងព្រះបរមពុទ្ធោវាសាសនាធัวពោវិន័យរបស់ព្រះសម្មាសម្ពុទ្ធបានឯកករណ៍តែប្រគេនព្រះតមានក្នុងការចាំរសារមិនចេះតែចាំតាំងណាទៅបានទេត្រូវតែមានហេតុដែលគួរនឹងទៅបានមកគេបើគេបើតែមានប៉ុណ្ណឹងមុនតែអត់ថាចាំរសារបើនិយាយនិយាយទៅក៏មិនសារណែសាមណេរពីមុនមកអត់ដែលមានចាំប្រសាទេសាមណេរបើជារឿងសាមណេរនឹងវាទីតោងច្រើនបើជាណៃតែវាជាបែបបងទៅគេទៅរឿងសាមណេរសាមណេរពីសម័យបុរាណមកនោះបើថាជា780ឆ្នាំមុនបានឡើងអត់ទៅក្រោយសាមណេរពីសម័យមុននឹងអត់មានជាពោទេសាមណេរអត់មានជាពោទេពោសាមណេរមានតែស្បងហើយនៅកន្លែងពុតមូលមួយយកមកមាននេះសុខใจក៏នៅមិនទាំងអស់ដែរនៅមានវត្តខ្លះអ្នកដែរកាន់បូរាណពេញពីបរាណនៅតែមានមិនទាន់មានទីពោនេះសាមណេរពីមុនបើតាមលោកអ្នកប្រាជ្ញលោកសិក្សារៀនសូត្រលោកស្រាវជ្រាវទៅក្នុងបត្រាយក៏ក្នុងវិន័យទៅធ្វើដល់សាមណេរត្រូវតែមានចិត្តបងដែរចា៎បានលោកអ្នកប្រាជ្ញមកប្រជុំទៅបង្កងប្រកាសប្រាប់ប្រសាមណេរត្រូវតែមានជីវរតែអាននៅលើព្រះវិន័យពេលបងដល់បង្កងប្រកាសប្រាប់ទៅអង្គខ្លះវត្តខ្លះក៏ទទួលយកបានទៅជ្រះខ្លះទៅវត្តខ្លះក៏យកបានទៅក៏មានតែជាទីក្រុងមកក្រុងមានជាពោមកក្រុងអត់ជាពោ
ហ្នឹងសាមញ្ញតែដល់យូរយូរទៅអ្នកអាចជាពោហ្នឹងចេះតែសិក្សាស្ដាប់អីទៅវាយល់យល់ទៅមិនចេះតែលះបង់ចោលទៅឲ្យប្រើជាពោហ្នឹងសាមញ្ញរីសាមណេរនេះអត់ដែលជាអរសាតែមិនចាំអរសាទៅពីមុនតែបើលោកគេប្រាជ្ញលោកស្រាវជ្រាវសិក្សារៀនទៅគឺតែអរសាណេរត្រូវតែចាំអរសាណេរក៏ប្រពោធប្រកាសមិនចាំអរសាទៅខ្លះក៏ជ្រាបដាទៅទួយកបានទៅខ្លះក៏មិនទទួលទៅក៏នៅតែអត់ចាំអរសាទីមិនបងការកែប្រែមុខនេះទេណាប៉ុន្តែក្នុងប្រភេទវិន័យក្នុងប្រភេទណាតាមប្រភេទនទានប្រភេទកម្មមានលើឃើញលោកវិជ្ជាប្រាជ្ញាថាវត្តដែលខ្វះពីហោដល់បែរទៅធ្វើប្រភេទកម្មរបស់គេទាំងកម្មតែចាប់ពីប្រាជ្ញាទៅបានធ្វើបានតើវត្តនោះខ្វះមានតែ4អង្គមានតែ4រូបឬ3រូបឯងគាត់លោកយេកលោកសំដែងប្រាប់ថាបើវត្តនឹងមានសាមណេរអាយុគ្រប់20យ៉ាងណាបើចេញមកសាហើយអាចបំពេញសាមណេរនឹងជាពិភពទៅគំរូសំជា5ទៅទូកទេបានពីព្រោះសាមណេរនឹងអាចទៅអានពិភពតែអាចទៅទូកទេបានលោកគិតថាតែបានចាំវសាពរិទ្ធមិសាវសោបណាយកាហ្នឹងភាសាទី1បានមានសិទ្ធិទទួលប្រភេទបាទបំបានចាំភាសាទេឬដាច់ភាសាក្តីឬចាំភាសាទី2មិនអាចមានសិទ្ធិទទួលប្រភេទបានទេទទួលយកអានទៅសំប្រភេទមិនបានទេបើសាមណេរនឹងបានចាំភាសាបានមកភាសាទៅពេញនេះក៏មានសិទ្ធិទទួលប្រភេទបាទហើយបានអានទៅសំដូចនេះអង្គពិជាប្រាំយ៉ាងកាន់តែច្បាស់មានតសាមណេរត្រូវតែចាំភាសាបានជាមានចាំភាសាមកពីទៅរៀងរៀងមកហើយរិទ្ធសាមណេរពីមុនមិនខ្ញុំយកបរិស័ទអត់ជ្រះខ្លាទេត្រូវការនិមន្តទៅគេនិមន្តទៅឆាន់ឲ្យចាត់ឲ្យសាមណេរទៅខ្ញុំមានអត់ជ្រះខ្លាទេមិនជាតាមសាមណេរទៅប៉ុនលើទួយប្រកកម្មវិធីប៉ុនសុខໃຈនឹងក៏នៅតែមានតែបន្តទួយទួយទៅបណ្ណមញរីប្រាពីសាមណេរមានជាពោនោះតែតាមមានជាពោហើយអត់ខ្លួនទេសាមណេរត្រឹមតែខ្វះសោតោជាជាបែបសំក្តីពាក្យទៅក៏បានពពួនទៅមកក្រុមទៅពេលមកក្រុមទៀតរូបជាពោជា SP ជាយ៉ាងដែរក្រោមវាពិភពនឹងដែរក៏បានពពួនទៅវិញដែរតែក្រោយមកទៅលោករៀនលោកសនយល់ទៅចិត្តតែសម្រួលក៏តាមវាសាមណេរអត់ធំតែវាធំបានឯកាមកលោកឯប្រាលោកស្រាវជ្រាវរីសោតតទៅគឺអទេសាមណេរត្រូវតែគុំតែអាយទៅចេញពីវត្តអាយទៅចេញពីវត្តទៅកាន់លោកគុំក្រៅវត្តត្រូវតែគុំទៅពិភពដែរពីពិភពយើងនេះក៏ចាំបានតែចេញក្រៅវត្តឯងត្រូវតែគុំតែក្នុងវិន័យនោះមិនថាគ្រប់ទេគ្រប់នេះប្រែទៅតាមនៃភាសាខ្មែរក្នុងវិន័យមិនបកស្រីបន្តបន្តណាចេញពីវត្តទៅត្រូវទៅដល់ឲ្យចិត្តស្មារតីពីថាអានេះខ្មែរយើងថាគ្រប់ហើយតែចិត្តបាក់មិនត្រូវអបាត់តែខ្លះក៏ទៅខ្លះមានស្រុំខ្លះគេនិយមតែចេញពីការវត្តទៅចេញមកយកបាទនេះជាបញ្ហាមួយនឹងជាអត់លោទៅតាមឲ្យទៅបប្រតិបត្តិទៅតាមយើងចាំអរនិយាយទៅតាមលោកគ្រូតែបើនិយាយទៅនឹងថាហើយទេរបស់ក្នុងប្រកាសនៃយុបត្តិរបស់ចៅអង្គការវត្តនឹងឃើញ
ដាក់នៅក្នុងអតិកាលកាលវត្តដែលដឹកនាំពុទ្ធបរិស័ទឲ្យកាន់សាសនាគោរពសាសនានឹងមានបត្រៃវិបាកជាគោលនោះទៅសេស្រៈបន្តានេះថាឲ្យយកបត្រៃវិបាកជាគោលឲ្យបាត់ទៅបានអនុវត្តទៅតាមបត្រៃវិបាកលោកយាយទៅនិយាយមួយទៅទៀតយើងទៅវត្តគេទៅចូលវត្តគេតើដល់ខ្លងវាវត្តគេក្នុងនិមិត្តប្រតត្រូវទៅរូបស្លុំយាយស្វាជាសមាមហាយាយក្រមឬពុកនំសតឲ្យបំឡោះខ្លួនតំឡោះខ្លួនឯកណាតែកំឡោះទៅប៉ុនទៅទៀតវត្តគេអីក៏បានมันก็เป็นลมนะแต่ก็ไม่น่าจะได้ลมนะฮะแต่ลมลมนะที่สุดเป็นลมนะแต่เราต้องไปสิ้นเงินนะหรือสิ้นอาการเป็นลมนะอาการน่าเป็นลมก็เมียนที่แอนเมื่อที่เลื่อนโตอาการน่านี่นิยมสิ้นเงินยมเพื่อตาสิ้นเงินขณะกำลังปุ่นเงินเป็นลมไปนี่แต่นิยมสิ้นเงินนิยมบินในน้องบินในโลกาจักรបន្លំខ្លួនក៏បានគុំចំណុចនឹងស្ពាយឈៀងក៏បានចូលវត្តគេបានមិនត្រូវអបាបើចូលតែចំណុចទៅវត្តគេត្រូវអបាទុកគាត់ដែរតែជំនាញជាជាប្រមាណត្រូវអបាទុកគាត់ដែរចំណុចវិញនេះទៅប៉ះទី8បន្លំខ្លួនឬរត់លំជែងស្ពាយឈៀងស្មាណាកណ្ដាប្រាក់សម្ដែងពូទីឯលោកយល់ទាំងពីរអបកេតលោកចាហាចាមានណាគេទៅពេកលោកបោះស្រ័យទៅយល់ក្នុងស្រ័យចុះបងអង្គគេមើលយើងចេញពីវត្តទៅវត្តគេបីយើងមិនស្គមក៏វាត្រូវអត់ដល់វត្តគេហើយឡងវាវត្តគេបីយើងមិនដោះលំមិនរូបលំក៏វាត្រូវបាទអបិញ្ញាតាយើងទៅដល់ចំណៅវងពិធីគេមានបរសាទេប្រសងឲ្យប្រងវេននឹងយើងទៅមុខគុំលំជាងនេះជាងណាក្នុងមុខគេចំណៅវងគេមិនល្អបើចឹងមានវិធីតំឡក់ក្រុមបើណាតែអូចាំអូអានឹងពិធីអានឹងចាំពួកគេប្រាប់គ្រប់អង្គឯងទៅចូលវត្តគេទៅចូលតាមកំណត់អត់មានជំនួយទេអីបាននៅស្រុកសៀមនៅប្រទេសថៃគេក៏រត់ទូទៅតែប្រទេសកាន់តែធ្វើយើងចូលវត្តគេអត់ទូកំឡុងនេះតាមមកនេះស្រុកសៀមណាពុកតំរៀបតំដាប់គេគេក៏មកតែចូលវត្តគេតំឡប់ខ្លួនតែនៅតែលោកស្ងៃណាស់ណាស្រុកសៀមណាស់ណាអាមិនគេមកនៅតែលោកត្រូវទៅនៅសៀមខាងណាអាណាសណៃមកអីគេបាត់បងបាត់បងខាងខ្លួនអើប៉ុន្តែពុតគេនៅក្នុងបង្កអត់ទេតែតាមទៅមកគេណាមួយយើងឡើងទៅក៏រុកទៅអីបាត់ធាណាអីស្អីនៅក្នុងវត្តគេទៅតង់ទៅលំគេប្រាប់គេរុកទៅលំទៀតពីណាយយើងក៏រុកទៅវត្តទៅគេតង់ទៅលំទៀតពេលគេណាប៉ុណ្ណាក៏គេនិយាយបញ្ជាក់ប្រាប់គេថាយើងអត់ចេះទៅអីអត់ទេអត់បានសិក្សាទៅនេះអានេះក៏បានបច្ចេកទេសអរតែមិនយ៉ាងបើយើងយកល្អយើងនិមន្តទៅកាន់ពិតណាសម្រាប់ឡងគ្នាគេមកវិញអានេះបាយឈៀងជីរត់យន់ហើយទៅអានេះបើយើងនឹងចូលក្នុងវត្តចុះវារត់ចេញមកយើងរុះទៅវិញទៅក្នុងវិញតែរត់ប៉ុណ្ណោះទៅវិញសម្រាប់គេតែចេះតែវិញគេណាស់អើយ៉ាងនេះសំខាន់គេឲ្យតម្លៃយើងដែលយើងចេះដឹងធម៌វិន័យអនុវត្តបដិបត្តិទៅតាមធម៌វិន័យមានតម្លៃតែតែអរិយសំពកេញតែលើវិញនិយាយទៅតិចតោគ្នាជាប់គ្នាដែរក៏មានជាមានឱកាសហើយផងប្រទេសធ្វើតម្លៃដែរដូចជាប្រាក់ដូចជាពង្រីកឲ្យយកទៅបញ្ញាបណ្ណកោមិនចាក់តាមកម្មវិធីអធិដ្ឋានអធិដ្ឋានគឺតាតាំងចិត្តណាដើម្បីនឹង
ពិសាអរុណនៅក្នុងភាសាអរុណនៃរាត្រីមែនបីខែនៅក្នុងបាត់នៃជពនេះឯការអធិដ្ឋានចាំពីភាសានេះបានតែមិនមួយទេណាមិនអាចអធិដ្ឋានចាំកន្លែងនេះបានអមេសោអាចារ្យភាសាកំណត់ក្នុងវិហារផងកំណត់ក្នុងអារាមផងទាំងពីរអាចបាននេះមានវិន័យទេណារួមមិនអាចចាំភាសាអាស្រ័យផលជាពុទ្ធពីទេតែមកផែនដីមួយឡាទេអាចារ្យភាសាមកផែនដីមិនបាន ពុទ្ធពីទៅដំណើរក៏បានមិនចេះដាច់ភាសាទៀតទៅណាផុសផែនដីរាជាក្រាំងសកលែងក្រាំងវត្តបានអធិដ្ឋានទីកន្លែងក្នុងវិហារផងបួតផងកាសាឯកសមន្ទិរិយនៃអាវាមេអបអមមានវិញ្ញាណអាចនឹងជាចែតតើទៅនឹងអើយនៃគ្រឿងបំបានមកវិហារនេះមកតាំងទៅបញ្ចូលក្នុងវិហារចឹងណាសន្និមត់ក្នុងព្រះវិហារបើចឹងសន្និមត់ក្នុងទីបបអមមានមកវាយកដាច់វាទៅវត្តមួយទៀតណា2បោះប្រព័ន្ធឡើង2អីតាយើអើយយើមិនទៅវិញឯងតែទៅសមាសំគប់ត្រង់អនុញ្ញាតត្រង់បញ្ញាគេមានទីចូលតែក្នុងវិហារវិហារវិហារហ្នឹងប្រែមកជាកម្លាំងថាតន់ទៀតតែអស់នឹងណាគេគបមកតែយើងនៅក្នុងអាស្រមនៅអីណាមួយវាមិនជាអារម្មណ៍ហ្នឹងទៀតអតិថិជននៅក្នុងបន្ទប់យកបន្ទប់ហ្នឹងជាបរិវេណនៃការចាំភាសាហ្នឹងស្រាប់យើងនៅតែឯងនៅនេះឯងរត់ទីបែបអស់មិនទៅនៅក្នុងកន្លែងមួយបើថានៅក្នុងវត្តយ៉ាងទៅអតិថិជនឯងនៅកន្លែងអតិថិជនតាមរបងគ្រប់ការរបស់គាត់អញ្ជាហេតុការរសារនៃអរិយព្រះត្រៃចូលបើចាំសារនៅប្រទេសនេះតែឯអង្គណាណាអតិថិជនអឺវិទៅអតិថិជននៅផ្សព្វផ្សព្វទីថែមីហីមួយទៀតណាអត់ទេកំណត់បានតែមួយតែបើឡើយយើងកំណត់យកមួយមើលតាមព្រំរបស់គាត់ណានៅក្នុងព្រំរបស់គាត់ណាយ៉ាងមិនប្រកែងទៅតែយ៉ាងហើយស្ដាប់បានទៅយល់ទេក្រុមជួយណាមិនវិញអត់អត់ចេញមុនព្រះអង្គបានតែក្រតែក្រោមទៅឯងបានគេណាតាំងពីនៅប្រលុកមិនដឹងចេះពីក្នុងបងណាយ៉ាងតែតែគឺទៅតែបានទៅហើយគឺតែតែណាបានអនុបច្ចៈអបមន្អរុញប្រាថ្នាឲ្យយើងមើលស្រាច់ឈើឬវិញចាស់ចៃស្រាច់ឈើឬចាស់ចៃទៅតែតែឲ្យទៅមកវិញយ៉ាងថាអត់មើលខ្សែក៏យ៉ាងបាត់ដែរមើលប៉ុណ្ណឹងទៅគឺជាបាយអញ្ចឹងបានអរុញត្រៃចាស់ទៅផុតហើយចេញទៅបានហើយប្រាំងទាំងទីក៏សម័យអបពុទ្ធគង់នៅនោះមានមោមានមានលិកាមានអរិយមោមានទេនិយាយនឹងកាអរិយត្រៃអរិយនឹងមើលស្រាប់ឈើក៏លើស្រាប់ឈើស្បចាក់ស្បចាក់ឯបាននេះតែអរិយណាព្រមមកតែស្គាល់តែកំពេញជាជីវ័តអបាណែយើងរសាអរុញត្រៃក៏ក្នុងនេះវាបានអនុសាសន៍បានផងដែរសម្រាប់យើងនៅពេលយើងក៏នោះទៅតាមពុទ្ធអនុញ្ញាតលោកបញ្ញាក៏នោះវិញ្ញាណតែចាំប្រគេនប្រដាយតបរវិញតែរសាគឺអរុញគឺក្នុងបរិវេណបង្ហែងនៃវត្តណាអរុញពលិនៃអរុញដែលបានអរុញណាយយើងមើលស្រាប់ឈើឲ្យស្គាល់ចាស់ស្គាល់ចាស់បានសានបានតែអរុញអាចចេញទៅបានបើបាយចេញមុនដូចស្រាក់ស្រាក់គេចាក់ចេញទៅអាចតែតែទៅបានហើយអង្គទៅដែរត្រឹមបណ្ណាយា
សូមអរគុណនិងអរគុណណាសូមចាប់សូមបដិបត្តិអនុវត្តឲ្យបានទៅតាមការណែនាំការប្រគេនបងអាចពរីឲ្យយល់តែមិនសូមអរគុណសាធុសាមណេរបំស្ងាត់Amen.
ក្រាបហើយស្រុកនេះមើលបាយខ្ញុំបាយដកក្រាបស្អែកក្រាបញ៉ាំអូតាសាI'm sorry.
Yeah.
Yeah.
Yeah, well.